សូមគោរពនឹងជំរាបសួរអលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបើកបង្ហាញរូបពិតៗនិងអាយុរបស់តារាចម្រៀងផុតលេខលោកណប់បញ្ញរិនរាជធានីភ្នំពេញតារាចម្រៀងចាស់វស្សាប្រចាំផលិតកម្មរស្មីហងមាសលោកណប់បញ្ញរិនបើទោះបីជាលោកឈរជើងនៅលើវិថីសិល្បៈរយៈពេលជាង10ឆ្នាំក៏ដោយក៏រូបលោកនៅតែទទួលបានការចាប់អារម្មណ៍និងប្រជាប្រិយភាពពីសំណាក់មហាជនទូទាំងប្រទេសយ៉ាងណាមិញចំពោះមូលហេតុដែលធ្វើឲ្យតារាចម្រៀងរូបនេះនៅតែដក់នៅក្នុងចិត្តអ្នកគាំទ្រក៏ព្រោះថាទឹកដមសម្លេងរបស់លោកនៅតែពីរោះហើយអ្វីដែលពិសេសបន្ថែមទៀតនោះមកទល់នឹងពេលនេះសម្រស់របស់លោកកាន់តែក្មេងទៅក្មេងទៅមិនជ្រេតាមអាយុកាលនោះទេដោយឡែកការពីពេលថ្មីៗនេះវិញតារាចម្រៀងរូបសង្ហាម្នាក់នេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយរូបលោកបើកបង្ហាញរូបកាលពីជាង10ឆ្នាំមុនរបស់លោកកាលពីឆ្នាំ2007ពេលដែលមានអាយុ27ឆ្នាំមកប្រៀបធៀបរូបថតរបស់លោកនៅពេលបច្ចុប្បន្ននេះដែលលោកមានអាយុ38ឆ្នាំសម្រាប់អ្វីដែលគួរឲ្យចាប់អារម្មណ៍នោះមហាជនសង្កេតឃើញថាសម្រស់របស់លោកណប់បញ្ញរិទ្ធកាលពីអាយុ27ឆ្នាំធៀបនឹងអាយុ38ឆ្នាំគឺពិតជាខុសគ្នាខ្លាំងតែម្ដងព្រោះមិននឹកស្មានថាសម្រស់របស់លោកនាពេលបច្ចុប្បន្ននេះបែរជាក្មេងជាងកាលពីមុនតរតែសោះទោះជាយ៉ាងណាក្តីមហាជនពិតជាលន់មាត់សរសើរដល់លោកណប់បញ្ញរិនស្ទើរតែមិនដាច់ពីមាត់នោះទេក្រោយឃើញរូបថតមួយសន្លឹកនោះហើយមហាជនក៏កំពុងតែទទូចចង់ដឹងពីវិធីថែសម្រស់របស់លោកផងដែរតើប្រិយមិត្តទាំងអស់គ្នាយល់យ៉ាងណាដែរចា៎ជាការពិតណាស់បងប្អូនរូបភាពបច្ចុប្បន្ននេះរបស់លោកណប់បញ្ញរិទ្ធនិងរូបភាពកាលពីលោកនៅអាយុ27ឆ្នាំមកធៀបនឹងអាយុ38ឆ្នាំនេះគឺពិតជារូបពេលបច្ចុប្បន្ននេះស្រស់សង្ហាជាងហើយគឺពិតជាមិនគួរឲ្យជឿនោះទេអាយុកាន់តែច្រើនលោកកាន់តែស្រស់សង្ហាឡើងហើយជាពិសេសនោះទៀតក៏មានแฟนនារីជាច្រើនបានលួចក៏សរសើរលោកថាគឺពិតជាស្រស់សង្ហាដូចជាតារាកូរ៉េអញ្ចឹងយើងនឹងហើយថាតារាចម្រៀងដ៏ល្បីលោកណប់បញ្ញរិនគឺគាត់បានដើរនៅលើវិថីសិល្បៈនេះអរិយៈពេលជាង10ឆ្នាំទៅហើយប៉ុន្តែប្រជាប្រិយភាពរបស់លោកគឺនៅតែមានការគាំទ្រច្រើនពីសំណាក់ប្រជាជនខ្មែរយើងផងដែរមិនត្រឹមតែសំឡេងនោះទេលោកមានសមត្ថភាពជាច្រើនហើយជាពិសេសនោះរូបរាងដ៏ស្រស់សង្ហារបស់លោកគឺកាន់តែស្រស់សង្ហាឡើងពីមួយថ្ងៃទៅមួយថ្ងៃចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា